បាទហើយនេះគឺជាផ្ទះលោកយីថោបបាទគាត់មានអាយុ68ឆ្នាំហើយបាទនៅឯខេត្តតាកែវនៅជាមួយសភិបនោះដែរបាទដោយសារសភិបគឺពុតបានទៅលេងស្រុកក៏បានឈៀងចូលផ្ទះគាត់មើលទៅបាក់បែកខូចខាតអស់ហើយបាទមើលសង្កស្័យគឺគាត់រសនៅយ៉ាងលំបាកដោយតែម្នាក់ឯងទេបាទ ដោយសារខ្ញុំពុំអាចចាក់នៅសម្លេងដើមរបស់គាត់ហើយគាត់អាយុ68ហើយបាទគាត់មិនអាចនិយាយបានបានមួយម៉ាត់មួយម៉ាត់ហើយមួយទៀតក៏គាត់និយាយទៅអត់លឺបាទសម្លឺសូត្រខ្ជលហ្នឹងទៅក៏មិនអាចចាក់នៅសម្លេងដើមបានបាទហើយគាត់អាស្រ័យរស់នៅនេះដោយសារញាតមិត្តខាងហ្នឹងបាទនៅក្នុងភូមិហ្នឹងបាទគាត់យកបាយទឹកនំចំណីជូនគាត់ចឹងទៅហើយក៏ឈឺស្កាត់អីគេ ប yeah. <t– tr seine Christmas> ើគេមាននៅឱកាសគេមកមើលគាត់ក៏ឃើញទៅក៏បើសិនជាគាត់ឈឺគេមិនបានមកមើលគាត់ក៏សម្រានឈឺម្នាក់ឯងទៅមើលទៅក៏ជីវិតរបស់គាត់គឺរស់នៅយ៉ាងកំសត់អំដ ாய் ម្នាក់ឯងមើលជិញ្ជាំងគឺយើងឃើញថាវាបាក់បែកលហែកលោះខូចខាតអស់ទៅហើយហើយផ្ទះហ្នឹងក៏យើងបានឃើញនៅទស្សនវិជ្ជាពីខាងក្រៅមកក៏ឃើញថាវា ត្រត់បិទត្រោមដូចជាមនុស្សអញ្ចឹងដែរបាទមើលតើអណិតអសូរគាត់មែនតែនហើយខ្ញុំគ្រាន់តែរំលឹកយកមកក្របីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនានឹងឲ្យបានដឹងនៅខ្សែជីវិតពិតរបស់គាត់ហើយមិនដឹងថាត្រូវគិតយ៉ាងណានៅពេលដែលគាត់ឈឺហើយក៏មិនដឹងថាគាត់ត្រូវធ្វើយ៉ាងម៉េចនៅពេលដែលគ្មាននៅមហូបអាហារទទួលទានបាទយើងឃើញថា ចង្ក្រានក៏នៅក្នុងផ្ទះនោះដែរផ្ទះនោះទូចបាទទូចមែនតែនហៅជា3ម៉ែត្រ4ជ្រុងតែបំណោះឯងហើយអណាចអធមបាទជាមនុស្សចាស់ដែលរសនៅគ្មាននៅទីពឹងពាក់ផ្សេងផ្សេងគឺរសនៅដោយការព្យាយាមខិតខំប្រឹងប្រែងត្រដររសដោយខ្លួនឯងបាទមើលទៅគួរឲ្យណាត់ណាស់បាទហើយ នេះបើសិនជាមានសម្លេងដើមរបស់គាត់កាន់តែល្អមែនតែនប៉ុន្តែដោយសារសម្លេងដើមនេះគួរខ្ញុំអាចប្តិតយកបានគាត់និយាយទៅវាលលលលលយ៉ាងទៅក៏មិនអាចចាប់នៅអត្តន័យបានហើយក៏ពុទ្ធៈក៏បានសាក់សួរគាត់ដែរក៏លលលលលយ៉ាងដែរបាទហើយគាត់ថាពុទ្ធៈទៅនៅទីនោះគឺគាត់បញ្ជាក់ម្ដងហើយម្ដងទៀតយ៉ាងទៅគឺយកបានមួយម៉ាត់មួយម៉ាត់ប៉ុន្តែក្នុងជីវភាពរស់នៅគឺគាត់មិនមាននៅទីពឹងអ្វីទេបាទ ដែលមានវ័យកាន់តែចាស់រាទៅហើយហើយក៏ដោយខ្ញុំបានជម្រាបគឺពុំមានអវ័យនៅទីប៉ឹងហើយយើងធម្មតាចាស់ចាស់ភាកច្រើនដែលយើងបានជួបក្រែងលោកគាត់មានកូនមានចៅខ្លះប៉ុន្តែចាស់ចាស់ខ្លះក៏អត់មានកូនមានចៅដែរបាទហើយយើងឃើញຖືថាอนาคតគាត់មែនតែនអញ្ចឹងបានខ្ញុំខិតខំក្នុងការជួយយកស្បស្រាយនៅខ្សែវីដេអូនេះដើម្បីឲ្យបាន ខ <laughs> <a đem fundamentals dragging> ើញទាំងអស់គ្នាក្រែងលោកបងប្អូនមានទឹកចិត្តជួយចែកចម្លែកនៅខ្សែវីដេអូនេះបន្តបន្តគ្នាចឹងហ្នឹងណាបាទហើយគេទៅគាត់រសនៅយ៉ាងនេះគឺពំដែលបាននៅមហូបអាហារឆ្ងាញ់ក៏ពំដែលបាននៅម៉ាស៊ីនត្រជាក់ឬក៏ទៅទីក្រុងទីអីទេគឺគាត់នៅតែស្រុកស្រែនេះអស់មួយជីវិតគាត់ទៅហើយគឺមិនបានស្គាល់នៅ ទលពូនទីឲ្យដូចយើងចឹងហ្នឹងបាទមើលទៅអឹមយ៉ាប់លំបាកហើយគាត់កំសត់នឹងឯងបាទគេនិយាយមិនរួចហើយក៏និយាយក៏មិនបានច្រើនដែរព្រោះអីគាត់មនុស្សចាស់ហើយគាត់មិនបានរៀនសូត្រដូចយើងទេ បាទសម្លេងដើមគាត់ស្ដាប់អត់ច្បាស់ទេជាងខ្ញុំចាក់ចែកជូនទៅដល់បងប្អូនយើងបានស្ដាប់បាទចៅគេដែរចឹងណាលោកយាយបាទតែតែមានអីទិញទូជាឲ្យហ្នឹងហើយវាលំអត់ទេបងប្អូនណាតែវាអត់បាទអញឲ្យយើងណាអត់បាទអញឲ្យយើងខ្ញុំមានអញខ្ញុំមានតែខៃបាទបាទផានណាផានមកយើងផានមកអត់មកណាផានផានយើងញ៉ាំបានញ៉ាំគេបាទ បានញ៉ាំរបស់ហ្នឹងញ៉ាំអាឆ្អែតហ្នឹងអាតនោះអាឡាខាងវត្តវត្តល្អហើយមិនហើមអានហូបលុតទៅបាក់អាវត្តហូបមកបើវៃបានពីហ្នឹងសម្លេងដើមឲ្យស្ដាប់បន្តិចយើងឃើញថាស្ដាប់អត់បានទាំងអស់គឺ ពុទ្ធតាញើបញ្ជាក់អញ្ចឹងបានខ្ញុំមិនអាចចាក់សម្លេងដើមគាត់បានណាបាទសូមអបអាស្រ័យបាទហើយក្នុងការនិយាយហ្នឹងក៏ពុំអាចនិយាយប្រាប់នៅអ្វីដែលជាក្នុងចិត្តរបស់គាត់បានត្រឹមតែមួយគិតប៉ុណ្ណឹងឯងបាទហើយយើងឃើញថាពុទ្ធសួរបន្តិចគាត់ឆ្លើយបានតែបន្តិចទេហើយเติบសួរម្ដងមួយសំណួរម្ដងមួយសំណួរเติบអាច ចប់យកនៅអត្តន័យអវ័យដែលគាត់ចង់ប្រាប់គន្តែនៅក្នុងការຕົកលម្បាក់របស់គាត់ហ្នឹងគឺនៅតែក្នុងចិត្តអញ្ចឹងអាហ្នឹងដែលថាគួរឲ្យអាណិតទៅដល់គាត់មែនតែនបាទហើយចង់ឲ្យតើខ្ញុំអាចមាននៅលទ្ធភាពពេលដំណេកខ្លះៗខ្ញុំអាចបដិទ្ធយកនៅទស្សនវិជ្ជាផ្សេងផ្សេងនឹងខំជ្រាវជ្រៀវស្ដាប់អំពីដំណឹងពុទ្ធៈមកដើម្បីយកមកទុកជាឯកសារនៅទីនេះ ដើម្បីចែកជូនទៅដល់បងប្អូនទាំងអស់គ្នាបាទបានទស្សនានៅខ្សែជីវិតពិតរបស់មនុស្សដែលគាត់មានវ័យចាស់រាទៅហើយហើយ soumbay តឯកកគក្មាន soumbay តផ្ទះក្គមានញាតមិត្តក្គមានបាទហើយនឹងលុយកាក់អីក្គមានទីពឹងឲ្យបីបន្តិចបន្តួចក្គមានដែរបាទតែ ក៏ទៅវ័យនេះគឺអស់ទាំងវ័យអស់ទាំងទីពឹងនៅអវ័យវ័យទាំងអស់នៅពេលដែលគាត់ឃើញពុតបានទៅទីនោះគាត់មានសេចក្តីត្រេកអរណាស់ដោយសារផ្ដល់នៅភាពកក់ក្តៅដល់គាត់បាទហើយសង្ឃឹមថាខ្ញុំមានវ័យចាស់ជារីដូចគាត់បាទមិនដល់តែមានបញ្ហាដល់លំបាកបែបហ្នឹងចាស់បាទពេលតើកុំរៀបចំអវ័យដែលជាខ្សែជីវិត របស់ខ្ញុំផ្ទាល់ហើយក្នុងការឆ្លងកាត់ពីអតីតកាលនោះកាលនៅវ័យកុមារនោះក៏ជួបចាប់គ្រប់គ្រាន់បាទមកដល់ទីនេះធ្វើកិច្ចការបាទអ្នកបងប្អូនទាំងអស់គ្នាຮູ້នៅអាមេរិកដឹងហើយថាកិច្ចការលំបាកយ៉ាងណានៅក្នុងជីវភាពដែលយើងកំពុងតែຮູ້នៅប៉ុន្តែទោះបីយ៉ាងណាក៏យើងຮູ້នៅក្នុងសហរដ្ឋអាមេរិក យើងមានសុភមក្រណីបាយទឹកនំចំណៃចំលែកបំពែកឯងមានគ្រប់ក្រណហើយយើងដោយខ្ញុំអញ្ចឹងបាទខ្ញុំអាចបែងចែកខ្លះដោយខ្ញុំជួយទៅដល់លោកយាយសុកងោមួយខែ20ដុល្លារបាទ4 5ណាក់អញ្ចឹងបាទ Leicester Street បានញ៉េនហើយបានបងតារាបានអ្នកមេង តែឧបត្ថិស្រីដែលគាត់ជួយ20ដុល្លារដែរជិះរៀងរាល់ខែគាត់ផ្ញើមកហើយឥឡូវនេះ Lifestyle Street របានផ្ញើមក60គឺគាត់ត្រូវផ្ញើមក60ទៀតបាទហើយខ្ញុំអាណិតចាស់ចាស់ទៅខ្ញុំខំព្យាយាមធ្វើនៅខ្សែវីដេអូនេះបាទជាចំណាស់ដឹងឲ្យត្រឹមត្រូវអីខ្ញុំមិនមានអអ្វីទេប៉ុន្តែគ្រាន់ថាខ្ញុំឃើញទិដ្ឋភាពទាំងអស់នេះវាអាណោចអធមពេកហើយក្នុង ពេលពលីដែលខ្ញុំសល់បន្តិចបន្តួចនេះព្រោះគឺថាប្រឹងប្រែងក្នុងការធ្វើជួយរំលឹកនៅអវ័យកំអួយខ្ញុំផ្លិចនៅជាតិកំណើតដើមរបស់ខ្ញុំគឺជាអ្នកក្រីក្រហើយឃើញគាត់យ៉ាងនេះកំអួយមានទឹកចិត្តរមាតមើងងាយទៅដល់គាត់គឺមានតែទឹកចិត្តមួយដើម្បីជួយគាត់បាទហើយបងប្អូនមើលទៅសង្កស្័យមុងអីចឹងគឺថាលខលហេវតែម្ដងបាទគឺពុំមាននៅកន្លែងណា គឺឲ្យគាត់បាននៅសក្ដិសុកទេយើងឃើញថាមើលទៅជាភាពលំបាកជាក្រានក៏នៅនឹងហើយក៏មិនដឹងថាបង្គុណអីពេលយប់អីបាទបងប្អូនមើលទៅឃើញច្រានឃើញអីនៅពេញនឹងហើយដឹងថាពេលយប់ទៅគាត់ទៅទីណាមើលមិញជាងបាទធ្លាយហើយមើលទ្វារក៏បិទបាំងមិនកើតដែរបាទហើយខាវអីនៅនឹងទាំងអស់បាទបងប្អូនឃើញឃើញច្រានជើងឆ្នាំងបាទហើយមើលទៅ ញោមមានអារម្មណ៍ថាលំបាកទើបខ្ញុំខិតខំដើម្បីយកមកសັບស្រាយបន្តទៀតបាទមើលផ្ទះរបស់គាត់គឺបាក់បែកលហែកល hô អស់ហើយហើយមើលពីងទឹកឲ្យគោមប្រមាននៅទឹកល្អល្អដើម្បីយកទៅប្រើប្រាស់អីដែរបាទហើយគឺនៅគលៀតគេឲ្យនៅគលៀតផ្ទះគាត់ក៏មិនមែនជាដីគាត់ដែរគឺជាគលៀតផ្ទះមួយដែលគាត់រសនៅទីនោះបាទហើយអញ្ចឹងខ្ញុំបាទ ការចូលរួមមានប្រមាណប៉ុណ្ណេះបងប្អូនចង់ជួយទៅដល់គាត់តំណាក់តំណងពុតិពវត្ត ibat ជូនជាង60កបានដែរឲ្យបងប្អូនទាំងអស់គ្នាអាចតំណាក់តំណងមកខ្ញុំពួកគ្រូភាក្សាខ្ញុំនឹងប្រាប់បងប្អូនរបៀបផ្ញើលុយនឹង របៀបនៃជួយពួកគាត់ព្រោះអីខ្ញុំនៅក្នុងសហរដ្ឋអាមេរិកបងប្អូនងាយស្រួលក្នុងការដំណាក់ដំណងខ្ញុំមានទូរស័ព្ទនៅទីនេះជួនកាលបងប្អូនអាចដឹងបងប្អូនពួកម៉ែបងប្អូនអាចដឹងថាត្រូវធ្វើយ៉ាងម៉េចខលយ៉ាងម៉េចបាទអញ្ចឹងអរគុណច្រើនរាល់កំហុសឆ្គងក៏សូមអភ័យទោសឲ្យបាទជុំជរាបលាមានប្រមាណប៉ុណ្ណេះបាទ